សូមគោរពនិងជម្រាបសួរអតិថិជនដែលកំពុងតែតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំសូមណែនាំនៅប្រភេទម៉ូទ័របូមទឹកសូឡាដាក់លើគោកប្រភេទ DC សុទ្ធដែលវាមានកម្លាំង2សេសឬកម្លាំង1500វ៉ាត់ដែលម៉ូទ័រនេះផងដែរយើងធ្វើការដំឡើងជាមួយនឹងផ្ទាំងសូឡាចំនួន4ផ្ទាំងដែលវាមានកម្លាំង580វ៉ាត់ជាមួយនឹងកញ្ចក់សងខាង ហើយម៉ូទ័រនេះវាមានទំហំសយោទឹកចេញឬទឹកចូលទំហំ80ឬ3អ៊ីងដែលវាអាចធ្វើការបូមទឹកបានបរិមាណរហូតទៅដល់56ម៉ែត្រគីបក្នុង1ម៉ោងលក្ខណៈពិសេសរបស់ម៉ូទ័រនេះផងដែរគឺវាអាចធ្វើការបូមទឹកបានបរិមាណច្រើនមិនថាទឹកស្ទឹងទឹកបឹងទឹកព្រែកទឹកស្រះឬប្រភេទទឹកទន្លេនោះទេ ហើយកម្លាំងរបស់វាអាចធ្វើការរុញបានចម្ងាយឆ្ងាយរហូតទៅដល់300ម៉ែត្រស័ក្តិសមសម្រាប់អតិថិជនដែលមានតម្រូវការស្រោចស្រពច្រើនមិនថាចំការដំណាំផ្សេងៗនោះទេព្រោះថាម៉ូទ័រនេះវាជួយសន្សំសំចៃថវិកានិងពេលវេលារបស់លោកអ្នកបានច្រើនផងដែរយើងក៏មានការធានាបន្ថែមរយៈពេល1ឆ្នាំទៅលើប្រភេទម៉ូទ័រនិងរយៈពេល10ឆ្នាំទៅលើពន្លឺចំពោះប្រភេទទាំងសូឡាផងដែរ។